ាទបាទអូជំនាញហ្នឹងចាប់ចេញតែហ្នឹងតែហ្នឹងតែជិះពីខាងនេះមានមានដែរតាមដល់ច្បាស់ញោមតាមដល់ច្បាស់ដល់តាមដល់ច្បាស់ហើយដល់តាមដល់តាមច្បាស បាទពីតោទេវាបាទត្រឡប់ពួកគេចំចាក់ពីមានបាទទុកមករសាយើងខ្ញុំប្រប្រាណសូមបរិបោបានសុខសួរប្រពៃថ្ងៃយើងខ្ញុំបាទជាបាទការបូជាទាំងឡាយទៅតោតាតោតាញាតិតាចាត់ទុកចាំដៃឡងឡងតាប់អត់ឈប់ដើម្បីគេចាត់ចំណោទៅពូជាស្វាក់ស្វាយយើងឲ្យយើងអស់គ្នាសត្វស្គាល់ឈ្មោះគាត់ទាំងជើងគាត់មកដល់ចំចំឈ្មោះបាទតាលោកតាចាត់ទុកដើម្បីចាត់ទុកចាំយើងគាត់គាត់បានចែកគាត់បានតាទុកឲ្យយើងគ្រប់គ្នាកុំឲ្យនឹងអស់ហើយមានតរទេបានជឿស្របគាត់ឆ្នាំដែររួយឆ្នាំសុខតាមបុរាណកាប់មុតដល់ទេបងទីដែរបងកែកែណាបងគួយទៅទីណាគុំទៅអត់បាក់ដាក់តាមដើមឈើទៅនេះដាក់តាមដាក់តាមដើមឈើខាងនោះដែរព្រោះវាទៅដល់មកគប់បាក់ហើយជាដាក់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 ដីទូនធ្វើជាប្រសាបាទហើយនោះតាមដើមឈើដើមហីគុំជឿបាក់ដែរអាពុកគាត់គឺដល់មកដល់មកបាទចឹងណាគឺដល់ពេលដល់វេលាហើយចឹងណាសូមគោរពនៅជើងចានលោកយាយលោកតាទាំងអស់លោកដៃប្រណមឡើងដើម្បីនឹងយើងអរិទ្ធនីនៃគុណប្រតនត្រៃជាមុនទៀតណាដើម្បីនឹងមហតាប្រតនត្រៃរួមជាងធ្វើពិធីបួងសួងពុទ្ធទេវតានិងកែម្ចាស់ទឹកម្ចាស់ដីទាំងបាទបាទមុននឹងកិច្ចចាប់ដើមនៃបទសម្ភាសន៍កាយើងចំកាលណាអំណាចជួបមុខឲ្យចាដឹកនាំក្នុងកម្មវិធីនេះសូមអរិទ្ធិនីនៃគុណបរិត្តនាក្រៃជាមុនចំណាអុកាតពុទ្ធាងតមាំងសង្ឃាងមេត្តាបេតនាំងគ្រូឧបជាយាចារយ៉ាងទេទុសបារមីយ៉ាងរតនង្ករមីអុកាតយមកណាទោទានគុណបរិត្តនី
ព្រះពុទ្ធជាអម្ចាស់ឧបេថ្លៃចាំង5ព្រះអង្គដែលទ្រង់បានត្រាស់នៅក្នុងបាតកម្មនេះគឺព្រះអង្គទុគ្គសន្ធោព្រះអង្គតោនីកមនោព្រះអង្គតសពោព្រះអង្គស្រីសត្យមនីកោដំបរមពុទ្ធោព្រះអង្គសិអាមេតិយោបញ្ចពុទ្ធំអរតនង្គរមនេះញ្ញំកតនាសូមគ្រប់រតនីព្រះទុច្ចអម្ចាស់ឧបេថ្លៃចាំង84000បឋមកម្មបត្រៃ310ចាំង3ព្រះសោតព្រះនៃព្រះអបធម្មបណ្ឌកលោកវតរៈធោចាំង9បកាគុណរធោបាសនាបទោកម្មដ្ឋានគុណអ្នកផលសិលទានសូមយាងមកទីទីពឹងញ្ញំកតនាសូមគ្រប់រំលឹកនឹកដល់គុណអស់អង្គព្រះអរិយសង្ឃមានព្រះមហាអញ្ញាកោដញ្ញទេនៅព្រះអគ្គសាវកនៅព្រះបកតិសាវកនៅគុណអរហន្តាថេរាត្រង់ចំហត់នៅគុណព្រះគ្រូឧបជាព្រះគ្រូកម្មវាចាព្រះគ្រូអនុសាវនាចានិងព្រះទុសបារមីទាំង10យើងមកតបគ្រប់មកកងលើអាសនៈខ្ញុំកអនានមស្សិកាព្រះអង្គមបុជាគ្រឿងសការៈក្នុងកាលឡោនេះអេហៅឱកាសៈត្រៃនេតហេសត្តនិកេបញ្ចពុស្ទនុនមេវចចតុតវីថាវសរិជាបញ្ចឥន្ទ្រានវៈមេចៈឯកយៈថនវៈទេវីបញ្ចៈព្រមមាសហម្បត្តិទវេរិជាថអរហន្តាបញ្ចពុទ្ធិអនមិមថាយោតរោមេបច្ចៈទេវលញ្ចៈលលាទេព្រមទេវតានរិយណញ្ជាវហាសិចៈបារមីតាសុរាទេវនេពុស្សនុតាជីវសប្បេកម្មាបសិទ្ធិមេសតិកចੰសទ្ធិកម្មង សទ្ធិការាចតោ សទ្ធិដេជោ ចិយោ កចੰ សទ្ធិលភូន អរន្តរង សពិកម្ម បសទ្ធិមេឧកាស យមកអនាសំគ្រប អរតនីយ បរតន ត្រៃ ត្រៃ ត្រង នរិន ទេវី ទេវតា ទាំង ថោ កម្មា ទាំង នតា ចស្រុក ទាំង អមរិញ កងវៀល នាង ហ៊ីង ព្រះអរណី នទេពីតា នៅ ក្នុង ភូមិ ភព និភ័ក ឡាយ ត្រៃ មេ វេ មកុដ បរសុទ្ធ មនី អង្គ អសរិន អនកោ សៃ ទើប យាង សម្ដេច ចុភី ព្រមមានលោកាមហាសរង្គសិទ្ធិព្រះចិត្តកោព្រះចੰកុមារព្រះយៈកុមារព្រះរលហកសនាព្រាមទៅព្រះអង្គទ្រង់បញ្ជាប្របារមីសោព្រះចតឡោកបាលសម្ដេចជុងនាគប្រទុសនុកាប្របាទក្រុងពលីប្រវេសវ័នប្របាទឆាត់ពន់ប្របាទតង់ជុំព្រះព្រំមក4ព្រាមមក10មូលមកប្រសពគ្រប់ពធ84000បឋមខណ្ឌទឹកលោកហាជាចតថាវិមានមកគង់សន្ធិសបត្តិយើងខ្ញុំទាំងអស់គ្នាបានរៀបចំនៅគ្រឿងបូជាសក្ការៈក្នុងថ្ងៃនេះថ្ងៃនេះស្ថិតនៅក្នុងថ្ងៃទី14កើតខែផលគុណឆ្នាំចសម្រាប់អស័កពុទ្ធសករាជ2562និងជាចូលក្នុងឆ្នាំកោរអេកសកពុទ្ធសករាជ2563ដោយថ្ងៃនេះយើងខ្ញុំជាពុទ្ធបរិស័ទទាំងឡាយព្រមទាំងបកករណាគ្រប់ព្រះអង្គចាកកម្មការព្រមទាំងយេលោកតាអំពូមីមាប្រជាពុទ្ធបរិស័ទទាំង3ស្រុកបានជើញមកដើម្បីរៀបចំពិធីសែនសូមម្ចាស់ទឹកម្ចាស់ដីនិងពិធីបុណ្យបំពុះព្រៃឈើក្នុងថ្ងៃនេះក៏សូមអស់លោកអធិត្រៃអភ័យទោសនឹងអញ្ជើញមកគង់ក្នុងទីនេះដើម្បីនឹងនមស្សការនៃគុណបរតនៈស្ដាយជាមួយនឹងយើងខ្ញុំដូចតទៅតែមុននឹងនមស្សការទៅគ្រូភ្លេងនៃបាត់ផាត់ពពកទាំងបាទតាធុទេណាបាទអញ្ចឹងសូមគោរពអញ្ជើញនមស្សការបរតនៈស្ដាយទាំងអស់គ្នាទាំងនមោតស្សៈភិគ្ខវតោអរហតោសម្មាសម្ពុទ្ធោសៈនមោតោអរហតោសម្មាសម្ពុទ្ធោ
ពុទ្ធិយាមិ